មកលឿន ជាប់ណាត់គាត់ដេតហ៎ ហើយទៅមក ខ្លាចខកដូចខ្ញុំទៅចប់ ថ្ងៃណាបាយថ្ងៃដូចរៀងហំសិតតកុលឡើងភ្នំសាមគ្គីចា ប្រាប់ហើយអត់មានមកខមមិនមកកថាមកស្អីទេគោឡើងភ្នំឈ្មោះខ្មែរគោឡើងភ្នំគោឡើងភ្នំរៀបចំមកសែតមកស្រាប់ចាក់ទឹកស៊ុបចូលភ្លក់ឈ្ងុយដាក់បន្លែចូលទៅគ្រាន់តែដាក់ប៉ុណ្ណេះឈ្ងុយពេញកំពង់ថ្មគូវាឆាច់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 អូយក្លៀនទៀតហើយដាក់ប័រចូលមួយ តាមពិតសាច់គោនៅវាសឹកខ្លាញ់ប៉ុន្តែដាក់ប័រចូលបន្ថែមឲ្យភ្លើងវិញដាក់មកកប់ព្រោះយើងមានពេលហូបបាយតែ1ម៉ោងឯងខ្លាញ់មិនតាន់សមាជិកបន្លែអីផ្សេងផ្សេងៗទឹកស៊ុបទឹកជ្រលក់ហ្នឹងសិតតែរៀបពីល្ងាចប៉ុន្តែសាច់គោដោយសារបើយើងទិញពីល្ងាចទៅប្រឡាក់ដល់ព្រឹកក្រែកគីឡូវាធំអញ្ចឹងខ្ញុំក្រោកពីព្រលឹមទៅទិញបានសាច់គោស្រស់ល្អផងយកអាសាច់ចប់ខ្លាញ់ឯងអ្នកលក់គេឲ្យខ្លាញ់មួយដុំដែរយកមកដាក់និយាយពីថាសាច់គោនេះអ្នកលក់ដាក់ឲ្យនិយាយពីផុយល្អនោះ ដល់ក្រោយទិញឯងទៀតអីចាំមើលដល់ចុងវីដេអូទៅប្រាប់របៀបធ្វើបើហូបអត់អាចជាក់ជាក់ដូចមិនសមនេះគ្រឿងសម្រាប់ធ្វើទឹកស៊ុបដំខ្ទឹមតែកុំចោលសបកគល់ខ្ទឹមគល់ជីវ៉ាន់ស៊ុយត្រាក្រហមដាក់ក៏បានអត់ក៏បានដែរយើងដាក់ឆ្នាំងទៅយើងលីងគល់ខ្ទឹមគល់ជីវ៉ាន់ស៊ុយហើយនឹងបត្រាក្រហមហ្នឹងឲ្យវារៀងឈ្ងុយ ដោយសារតែអសល់ប៉ុន្មានក្របហ្នឹងទៅដាក់ប្រហើយពេលដែលយើងលីងវាឲ្យរៀងឈ្ងុយជាមួយនឹងគ្រឿងដែលយើងដាក់ហ្នឹងហើយយើងចាក់ទឹកមកសមាមាត្រដែលយើងញ៉ាំហើយយើងដាក់អំបិលប្រហែលជា2ចុងលាព្រារ៉ូឌីបើសិនជាក្នុងករណីយើងដាក់ដុំស៊ុបខ្នុរហើយយើងដាក់រ៉ូឌីបន្តិចបានហើយដោយសារតែខ្ញុំមកបានដាក់ដុំស៊ុបខ្នុរខ្ញុំដាក់រ៉ូឌីប្រហែលជាមួយស្លាបព្រាកន្លះយ៉ាហើយដាក់ស្ករបន្តិចបានហើយព្រោះបើចេញជាតិពីដោះគោអីទៅក្រែកលោវាផ្អែមហើយដាក់ទឹកត្រី ប៊ីចេងកំឡុងពេលរងចាំហ្នឹងខ្ញុំចិត្តក្រូចចិត្តអីធ្វើទឹកត្រីកោះកុងឲ្យហើយទឹកត្រីកោះកុងនេះគឺរូបមន្តខ្ញុំឯងចឹងបើអ្នកផ្សេងគាត់ហូបរបៀបផ្សេងអញ្ចឹងធ្វើតាមរបៀបបងប្អូននៅព្រោះខ្ញុំធ្វើតែរបៀបហ្នឹងឆ្ងាញ់អញ្ចឹងណាយើងដាំខ្ទឹមជាច្រាមនេះតែពិតខ្ញុំមិនដាក់ទឹកត្រីកោះកុងទេខ្ញុំច្រាមទុកដាក់ទៅហូឯងដោយសារតែទឹកត្រីកោះកុងរបស់ខ្ញុំត្រឡប់គឺបុកខ្ទឹមអត់ច្រាមខ្ទឹមណាហើយយើង ឆ្លៀតពេលហ្នឹងកូរទឹកស៊ុបផងជិះមើលទៅប្រយ័ត្នវាពុះផោពេកយើងបុកគល់ជីវ៉ាន់ស៊ុយនិងខ្ទឹមម្ទេសអីចូលទៅមិនបាច់ចាំបាច់ម៉ត់ពេកក៏បានដែរទៅពេលយើងម៉ត់ពេកវាអត់សូវឆ្ងាញ់ហើយណាមួយក្លុកក៏វាអត់សូវឆ្ងាញ់ដែរយើងដាក់អំបិលនិងប៊ីចេងចូលតិចទៅកុំឲ្យវាខ្ចាយចូលប្រះណែតទឹកស៊ុបពុះហើយដែរចាក់ទឹកដោះគោឆៅឬក៏ទឹកដោះគោស្រស់ចូលបន្ទាប់មកយើងត្រឡប់មកមើលគ្រឿងទឹកត្រីកោះកុងយើងវិញដាក់រ៉ូឌីស្ករដាក់រៀងច្រើនតិចដែរហើយយើងកុំតន់ណាដាក់ទឹកត្រីយើងច្បល់ច្បល់ឲ្យអាគ្រឿងហ្នឹងវារៀងរលាយបន្តិចតមកឆ្លៀតពេលគឺបងគល់ជីវ៉ាន់ស៊ុយហើយនឹងដើមខ្ទឹមចូលទឹកស៊ុបរួចទុកវាចោលហើយតមកដាក់ទឹកត្រីចូលជាមួយនឹងទឹកត្រីកោះកុងហើយកូរកូរច្បល់វាទៅហើយដាក់ក្រូចឆ្មាតាមចំណង់ចំណូលចិត្តដោយសារខ្ញុំធ្វើរៀងច្រើនសមាជិករៀងច្រើនក៏ច្បាច់រៀងច្រើនដែរបន្ទាប់មកខ្ញុំដាក់អឺខ្ទឹមក្រហមហើយស្លឹកជីវ៉ាន់ស៊ុយដែលនៅសល់ហ្នឹងបន្ថែមឥឡូវត្រឡប់មកធ្វើទឹកតៅហ៊ូម្ដងទឹកតៅហ៊ូនេះអ្នកខ្លះគេចំអិនលើភ្លើងតែខ្ញុំអត់ទេខ្ញុំច្បល់ច្បល់ច្បល់វាទៅឲ្យវាបែកទៅខ្ញុំដាក់ខ្ទឹមច្រាំប៊ីចេងបន្តិចហើយនឹងស្ករហើយក្នុងទឹកតៅហ៊ូហ្នឹងច្បាច់ក្រូចឆ្មាហើយភ្លក់មកល្មមផងហើយកុំដាក់អំបិលព្រោះទឹកតៅហ៊ូតៅហ៊ូហ្នឹងវាមានជាតិប្រៃស្រាប់ហើយចំពោះបន្លែយើងហូបតាមចំណង់ចំណូលចិត្តទៅខ្ញុំរៀបចំពីល្ងាចទៅអត់ទៅសាច់គោទេដែលខ្ញុំទិញពីព្រឹកក៏ហើយយើងព្រឹកឡើងចាំច្រកវាទៅវាស្រស់ទឹកហើយចំពោះទឹកស៊ុបវិញខ្ញុំដឹងថាផ្ទះអ្នកខ្លះគាត់ធ្វើបែបផ្សេងៗគ្នាប៉ុន្តែខ្ញុំក៏មានទឹកស៊ុបបែបផ្សេងៗគ្នាច្រើនដែរតែនេះជាមួយក្នុងចំណោមដែលខ្ញុំចូលចិត្តចឹងវាស្តៀងគ្នាតែបើចាប់អារម្មណ៍ខ្ញុំអាចចែករំលែកវីដេអូក្រោយបាន។